ព្រះតថាគតជាម្ចាស់ទ្រង់បានត្រាស់ដឹងនៅព្រះអានន្តរាភិសម្ពោធិញ្ញាណហើយកាលព្រះអង្គនឹងញ៉ាំងធម៌ដែលអាចមាននិន្នានឹងឲ្យប្រព្រឹត្តទៅបានក្នុងលោកព្រះអង្គអាចឲ្យប្រព្រឹត្តទៅបានដោយប្របីបិណ្ឌទ្រង់បានសម្ដែងហើយនៅធម៌ណាដែលហៅថាធម្មចាំងដ៏ប្រសើរ ជាមុនដំបូងបំផុតអន្តធម៌គឺធម៌ជាផ្លូវប្រតិបត្តិអមខាងដលាមកអាក្រពីប្រការនឹងផ្លូវប្រតិបត្តិជាកណ្ដាលនឹងប្រាជ្ញាដែលដឹងច្បាស់ឃើញច្បាស់ក្នុងអរិយសច្ចទាំងឡាយបួនជាប្រាជ្ញាដ៏បរិសុទ្ធដែលព្រះសម្ពុនទ្រង់ត្រាស់សម្ដែងហើយ ក្នុងព្រះធម៌ដែលហៅថាធម្មចក្រឯណាយើងទាំងឡាយសូត្រឥឡូវនេះនៅព្រះធម្មចក្រនោះដែលព្រះសម្មាសម្ពុនជាធម្មរាជទ្រង់សម្ដែងហើយប្រកាសដោយឈ្មោះថាធម្មចក្រកបវត្តនសូនជាប្រសូនប្រកាសនៅសម្មាសម្ពោធិញ្ញាណ ដែលព្រះសង្គីតិកាចារ្យបានប្រជុំគ្នាសង្ឃាយនារាប្រៀងដោយរបៀបជាវេយ្យាករណបាទគឺជាបាលីបទរាយអត់មានគាថាលាយផងឡើយ